ថ្វាយបង្គំលោកម្ចាស់នាងខ្ញុំធ្លាប់ប្រៀបថាបុគ្គលអស្ចារ្យពីរពួកក្នុងលោកតើលោកម្ចាស់អាចពន្យល់បានទេថាមាននរណាខ្លះចម្រើនពរញោមសុខាតាមពុទ្ធដីកាបុគ្គលអស្ចារ្យពីរពួកដែលកើតមកនាំមកនៅប្រយោជន៍ដល់លោកគឺព្រះសម្មាសម្ពុទ្ធនិងស្ដេចចក្រពត្តិករុណាម្ចាស់ចំពោះបុគ្គលទី1គឺព្រះសម្មាសម្ពុទ្ធតើទ្រង់មានភាពអស្ចារ្យយ៉ាងណាខ្លះទៅម្ចាស់ព្រះសម្មាសម្ពុទ្ធជាបុគ្គលឯកដែលត្រាស់ដឹងនៅសេចក្ដីធម៌ដោយអង្កែងហើយទ្រង់សម្ដែងធម៌ចម្លងសត្វលោកឲ្យរួចផុតពីទុក្ខសង្សារចុះចំពោះបុគ្គលទី2គឺស្ដេចចក្រពត្តិវិញតើទ្រង់ជាអ្នកដឹកនាំប្រភេទណាដែរស្ដេចចក្រពត្តិគឺជាស្ដេចដ៏មានមហិទ្ធិឫទ្ធិសោយរាជ្យដោយធម៌ត្រួតត្រាផែនដីទាំង4ទិសដោយមិនប្រើអាវុធនាំមកនូវសន្តិភាពយ៉ាងពិតប្រាកដហេតុអ្វីបានជាព្រះពុទ្ធទ្រង់ចាត់ទុកបុគ្គលទាំងពីរពួកនេះថាជាបុគ្គលអស្ចារ្យដូចគ្នាពីព្រោះការកើតឡើងនៃបុគ្គលទាំងពីរនេះគឺជាការកើតឡើងនៃភ្នែកសម្រាប់មើលលោកនិងនាំមកនូវសុភមង្គលដល់មនុស្សជាតិករុណានាងខ្ញុំយល់ហើយការមានបុគ្គលល្អបែបនេះក្នុងលោកពិតជាមហាសំណាងរបស់សត្វលោកណាស់ពិតមែនហើយញោមសូមឲ្យញោមយកធម៌ជាទីពឹងដើម្បីជាការបូជាដល់បុគ្គលដ៏វិសេសទាំងនេះចុះចម្រើនពរលា